នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីនាយចើមចាត់ទុកលោកខេមរៈស្រីមុនជាអាយដលពេលតាមលេងតន់និងត្រៀមធ្វើដូចតារាចម្រៀងសុកមេសាហៅនាយចើមបានឲ្យដឹងថាលោកត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើឲ្យផ្អើលអ្នកស្រុងនៅសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវរាជធានីភ្នំពេញការអះអាងរបស់នាយចើមបែបនេះដោយសារតែនាយថានឹងមានគម្រោងសង់ផ្ទះវិឡាស្កឹមស្កៃឲ្យដូចលោកខេមរៈស្រីមុនដែរហើយប្រជាជននៅទីនោះនឹងដឹងថានោះគឺជាផ្ទះរបស់នាយដូចផ្ទះរបស់លោកស្រីមុននៅក្បែរវត្តសំរងអណ្ដែតដែរនាយចើមដែលធ្លាប់អះអាងកាលពីឆ្នាំ2018ថានឹងប្រើពេលតែមួយឆ្នាំដើម្បីតាមឲ្យទាន់តារាល្បីលោកខេមរៈស្រីមុននោះបែរជាមកហៅលោកខេមរៈស្រីមុនថាជាអាយដលហើយចង់យកគំរូតាមអ្នកចម្រៀងនេះទីផងនាយចើមអះអាងថាអាយដលក្នុងចិត្តរបស់ខ្ញុំគឺបងខេមរៈស្រីមុនខ្ញុំចង់ធ្វើដូចគាត់អញ្ចឹងព្រោះនៅម្ដុំវត្តសំរងអណ្ដែតអ្នកណាក៏ដឹងថាផ្ទះខេមរៈស្រីមុននៅក្បែរនឹងដែរអញ្ចឹងខ្ញុំចង់សង់ផ្ទះវីឡាមួយនាពេលខាងមុខហើយទីតាំងដែលខ្ញុំស្រឡាញ់គឺម្ដុំខណ្ឌឫស្សីកែវប៉ុន្តែពេលនេះខ្ញុំអត់ទាន់មានដីសម្រាប់សង់ផ្ទះនឹងទេសម្រាប់ខ្ញុំមិនដឹងថាម៉េចទេស្រឡាញ់តែផ្ទះវីឡាផ្ទះធម្មតាមិនសូវស្រឡាញ់ទេអញ្ចឹងថ្ងៃខាងមុខខ្ញុំចង់ធ្វើផ្ទះវីឡាមួយហើយឲ្យអ្នកស្រុកនៅម្ដុំនោះដឹងថាជាផ្ទះរបស់ខ្ញុំដោយផ្ទះរបស់បងស្រីមុនអញ្ចឹងដែរការប្រកាសត្រៀមខ្លួនធ្វើផ្ទះវីឡាថ្មីរបស់នាយចើមនៅពេលនេះស្របពេលដែលកាលពីដើមខែមករាឆ្នាំ2020នេះនាយទើបតែធ្វើពិធីឡើងផ្ទះវីឡាឲ្យម្ដាយនៅខេត្តកំពង់ស្ពឺតម្លៃជាង $200,000ដោយឡែកពេលនេះនាយចើមចាប់ផ្ដើមសម្លឹងមើលការសាងសង់ផ្ទះវីឡាផ្ទាល់ខ្លួនវិញម្ដងដែលរឿងនេះប្រកាសជាធ្វើឲ្យអនាគតភរិយានាយចើមគឺស្រីស្អាតគីតបេឡាហៅអូនហ្វាហ្វារីករាយរំភើបចិត្តរហូតដេកមិនលក់ជាមិនខានឡើយព្រោះថាផ្ទះវីឡាត្រនំស្នៃនោះពួកគេនឹងរស់នៅតែ2នាក់ក្រោយរៀបអាពាហ៍ពិពាហ៍រួចទោះជាយ៉ាងណានាយចើមថាពេលនេះនាយមិនទាន់គិតគូររឿងរៀបការទេដែលអាចនឹងប្រើពេលរហូតដល់5ឆ្នាំខាងមុខទៀតទើបនាយគិតគូររឿងការប្រពន្ធចាគឺពិតជាមិនធម្មតានោះទេនាយចើមថានឹងសង់ផ្ទះវីឡាមួយទៀតឲ្យដូចទៅនឹងផ្ទះវីឡារបស់លោកខេមរៈស្រីមុនហើយឲ្យប្រជាជននៅតំបន់នោះដឹងថានេះគឺជាផ្ទះរបស់នាយអ្វីដែលចាប់អារម្មណ៍នោះនាយចើមគឺគាត់ទើបតែសង់វីឡាហើយថ្មីថ្មីនៅឯខេត្តកំពង់ស្ពឺជូនឪពុកម្ដាយមិនទាន់បានប៉ុន្មានខែផងពេលនេះនាយចើមក៏ថានឹងត្រៀមធ្វើវីឡាមួយទៀតបាត់ទៅហើយនាយចើមគឺពិតជារកប្រាក់បានខ្លាំងមែនទែនចាយើងរងចាំមើលថាតើនាយចើមនឹងសង់ផ្ទះវីឡានៅពេលណានោះហើយស្អាតបែបណានោះចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា